បាទនិយាយស្ដាំឆ្វេងស្ដាំសមកវិញដូចគ្នាដាក់ចុះអាយយកែងបត់ពីហាន់ពីកែងសមកវិញពីអាទិទេនៅតែដាក់ចូលវាធំទឹកពីអាទិទេទៅលើហាន់ពីអាយយបោះជង្គង់មួយវាធំទឹកកែងទៅទៀតលោកកញ្ញាកដាញែកចេញអត់បញ្ហា1 2 1 2ក្តាប់តៃកែងបកដកែងសមកវិញបោះជង្គង់អាយយកាប់គល់រំជួយចង់ពីហាន់ពីអើកដាចូលដើរចូលដើរចូលទៅសឹកទឹកអាវឆ្វេងមកមួយទៅទាញទៅអត់កែងពីហាក់អតិទេពហាន់ពីជាទៀតបោះជង្គង់កាច់មកមួយកាច់កែងមកមួយពីអតិទេពបោះជង្គង់ពីហាន់ពីជង្គង់សមួយជង្គង់សមួយជង្គង់ជង្គង់ទៅជង្គង់មកអូយចောက်មកអូនតូចចောက်មកអូនតូចបាត់ហើយអាយ៉ា បង្គោលស សំសម្រួលសិន 2នាទីបង្គោលស អត់អីទេសម្រួលហើយបាទ បន្តការប្រកួត បន្តការប្រកួតទៀតអត់បញ្ហាប៉ះដៃគ្នាមួយកំពុងតែសន្លឹងមើលហើយហាន់ពីហាន់ពីទាត់ជើងក្រោយឆ្វេងស្ដាំឆ្វេងស្ដាំពីទុំបាក់ដើរចូលអាយ៉ាតមកវិញដូចគ្នាបោះជង្គង់ផុតអត់បញ្ហាកាប់ចានស្ដាំមកមួយលុកឆ្វេងអាយ៉ធាក់ទល់អាយ៉ាបាទក្បាច់បាទរបស់ហាន់ពីបាទវាធំទឹកកែងមកពីអតិទេពអាយយអត់ដាក់ឃើញអត់ដាក់ឃើញអតិទេពលេងកែងនេះអតិទេពពពោះហាន់ពីលេងកែងបាទធ្លាប់ឃើញតែហាន់ពីពពោះលេងកែងមុនឥឡូវអតិទេពពពោះលេងកែងហើយបាទតាចូលលោកឆ្វេងលោកឆ្វេងបោះជង្គង់ស្ដាំមកមួយលោកឆ្វេងមកមួយទៀតពីគាត់ជើងក្រោមកែងបោះឆ្វេងដើរចូលនៅទីនេះដើរចូលទៅទៀតគាត់ជើងក្រោម1 2គាត់ជើងក្រោមមួយទៀតទៅទៀតហើយគាត់ជើងក្រោមមួយទៀត1 2 1 2ពីអាទិទេពបាទហាន់ពីសងមកវិញដូចគ្នាកែងមកទៀតពីហាន់ពីនៅទីនេះដើរចូលវាធំទឹកពីអាទិទេពទៅលើហាន់ពីគាត់ជើងក្រោមពីហាន់អាទិទេពកែងមកកដោតសងមកវិញដូចគ្នា និយាយមួយមួយធាក់ទល់ធាក់ឆ្វេងមួយទៀតអីយយបន្ថែមមកមួយទៀតសងពីហាន់ពីបាទចង្វាក់វាសិនទឹកបត់បាច់ជង្គង់កន្លែងនេះចាត់មួយជាយាមទាត់អត់បញ្ហាទេវាធំទឹកពីអតិទេពអូអត់អីតែនៅមានកម្លាំងហាន់ពីអត់បញ្ហាទេកាប់តឡាយស្ដាំទៅទៀតហើយធាក់ទល់ធាក់ទល់អាយយជាបោះជង្គង់ស្រាលស្រាលជង្គង់ស្រាលមកមួយទៀតលោកកញ្ញាកណ្ដាលញែកចេញចប់ទឹកទី ចាប់ទឹកទី 1 1ទឹកទី2បាទចូលមកដល់បាត់ទឹកទី2ហើយបាទអញ្ចឹងចាំមើលថាតើកីឡាកររូបណាដែលគាត់នឹងក្លាយជាពានមាសអបពូមបាក់គីឡូ57អបដោយទឹកប្រាក់5លានរៀលនៅក្នុងនោះអ្នកឈ្នះខ្មែរបរិយាក៏ដូចជាបងឧបត្ថម្ភ2លានរៀលហើយអ្នកដែលទទួលមិនទទួលបានជ័យជំនះ2លានរៀលអាលោកគ្រូអញ្ញាក្រាមជាការប្រកួតលោកគ្រូលឹកចំណាប់អាទាត់កន្លែងនេះរបស់អតិទេពជើងសងវិញរបស់ហាន់ពីបាទក្តាប់ដៃទៅវិញទៅមកដូចគ្នាអោបជាប់ហើយជង្គង់របស់អតិទេពអតិទេពដើរចូលពេជ្រអតិទេពណាគាត់ជើងក្រោមមួយបាទអចូលក្តាប់ដៃទៅវិញទៅមកដូចគ្នាគ្រាជាប់លោកគ្រូលឹកចំណាប់ញែកកីឡាករទាំងពីរបាទបងប្អូនបាទកុំភ្លេចបាទជួយ like ជួយ share ផងហើយយើងក៏មានធ្វើការ live នៅលើ YouTube ផងដែរណែដើរចូលកែងកន្លែងនេះរបស់អតិទេពណាកែងទៅវិញទៅមកកែងបុកកណ្ដួលរបស់ហាន់ពីអាដើរចូលដើរចូលទៅវិញទៅមកដើរចូលដើរចូលបាទទាត់ជើងក្រោមមួយសិនបាទទាត់ជើងក្រោមបាទដើរចូលកន្លែងនេះកែងរបស់ហាន់ពីបាទធាក់ទប់មួយសិនរបស់អតិទេពបាទធាក់ទល់ក្តាប់ដៃទៅវិញទៅមកដូចគ្នាបាទព្យាយាមវាយសើចតែអត់ទេអតិទេពវាយក្រោះកន្លែងនេះមួយអាបខាត់មួយកែងបុកកណូតដូចគ្នាទៅវិញទៅមកដូចគ្នាបាទចាប់ជើងជាប់កន្លែងនេះចូលមកពេញស្អាតអាចលោចលោដើរចូលចលោដើរចូលកែងអត់ត្រូវទេអតិទេពកែងមកចំហឹងកន្លែងអត់ត្រូវកែងរបស់ហាន់ពីមកវិញកែងរបស់អតិទេពកែងទៅកែងមកកណ្ដាប់ដៃរបស់អតិទេពធាក់តុបមួយសិនបុកកែងមួយបន្ថែមទៀតអត់អីទេលោកគ្រូអញ្ញាកដាលលឹកចំណាប់ញែកកីឡាករទាំងពីរហើយ។ បាទបងប្អូនបាទកុំភ្លេចជួយសៀដើម្បីជាការលើកទឹកចិត្តបាទទៅដល់កីឡាកររបស់យើងក៏ដូចជាថ្នាក់ដឹកនាំក្រុមការងារទាំងអស់ណាដើរចូលក្តាប់ដៃខាងស្ដាំរបស់អាទិទេពទៅកន្លែងនេះខោក្តាប់ដៃកន្លែងនេះអោក្តាប់ដៃរបស់អកែងរបស់អាទិទេពហាន់ពីជីយើងបីមកវិញក្តាប់ដៃរបស់អាទិទេពអាទិទេពចូលក្តាប់ដៃបាត់ដៃបាត់ដៃពេញពេញកន្លែងនេះដើរចូលដើរចូលក្តាប់ដៃខាងឆ្វេងស្ដាំមួយទៀតហាន់ពីអត់អីហាន់ពីអត់អីហាន់អីយយចូលកន្លែងនេះមួយទៅគ្រាជាប់គ្រាជាប់ក្តាប់ដៃស្ដាំមួយឆ្វេងមួយអើដើរចូលកែងបុករបស់អាទិទេពហាន់ពីនៅតែតាំងឃុំបានអត់ដដែលអាចូលប្រោក្តាប់ដៃគ្នាទៅវិញទៅមកក្តាប់ដៃចាក់ជង្គង់កន្លែងនេះសិនអារុញចេញសិនដើរចូលមកដៃពេញកន្លែងនេះមកដៃពេញកន្លែងនេះអត់អីអាព្យាយាមໄວទៅលើធុងទឹកលូកមកដៃខាងស្ដាំកែងរបស់អាទិទេពអាអាទិទេពចូលព្យាយាមໄວទៅលើធុងទឹកតាមដៃអាចាប់ជើងជាប់កន្លែងនេះកែង បោះកែងមួយទៀតអាហាន់ពីរលេងមកវិញមកដៃមកវិញកែងរបស់ហាន់ពីរអាអាទិទេពក្តាប់ដៃទាត់ជើងក្រោមមួយរបស់អាទិទេពលូកក្តាប់ដៃកន្លែងនេះសិនដើរចូលបោះជង្គង់កន្លែងនេះអត់ដល់អាដើរចូលដើរចូលគ្រាគ្រាគ្នាទៅវិញទៅមកគ្រាគ្នាទៅវិញទៅមកគ្រាគ្នាទៅវិញទៅមកទទួលអញ្ញា ចប់ទឹកទី2 ចប់ទឹកទី2អាការប្រកួតបាគូដណ្ដើមពានមាស Extreme Power Move ដែលជាការប្រកួតបាគូទី5អាក្រាការប្រកួតនេះធ្វើឡើងបាទចំនួន5ទឹកអាយយហាន់ពីរបោះជង្គង់ពីចម្ងាយហោហាន់ពីរជង្គង់មួយទៀតអាហាន់ពីរណាបាទហាន់ពីរស្វិតអាស្វិតតាន់ធុនហើយអតិទេពក៏ដូចគ្នាដែរបាទសុទ្ធតែកីឡាករដ៏ឆ្នើមបោះជង្គង់កន្លែងនេះទាត់ជើងក្រោមដើរចូលមកដៃម៉ាំងបីទឹកខ្ចាយហាន់ពីរចូលកែងរបស់អតិទេពហាន់ពីរក្តាប់ដៃខាងស្ដាំមួយសិនហាន់ពីរដើរចូលហាន់ពីរដើរចូលដើរចូលកែងបកកណូនមួយអើបោះជង្គង់មួយទៀតកែងសងមកវិញរបស់អតិទេពលោកគុណលឹកចំណាប់ញើកកីឡាករទាំងពីរហើយ បាទលោកគ្រូដ៏ឆ្នើមនៅក្នុងប្រទេសកម្ពុជាលោកគ្រូពេជ្រសុផាន់បាទឥឡូវនេះគឺគាត់ខ្លាចទៅជាប្រធានក្លឹបហើយអាយយបោះជង្គង់កន្លែងនេះបាទពេញពេញអតិទេពអតិទេពជង្គង់អាហាន់ពីរហាន់ពីរជង្គង់វិញអើលោកគ្រូអញ្ញាកដាបាទលឹកចំណាប់បាទគឺញែកកីឡាករទាំងពីរបាទយើងចាំមើលថាតើអាច5ទឹកអត់ឲ្យ5ទឹកបាទចប់ការប្រកួតកីឡាករណាខ្លាចទៅជាម្ចាស់ពានបាទកែងទៅកែងមកអមដោយទឹកប្រាក់5លានរៀល អាគ្រាមួយសិនកែងរបស់អតិទេពកែងកន្លែងនេះហាន់ពីរចូលកែងមកវិញបាទអូយបាទមិនធម្មតាទេមួយគូមួយគូអឺមិនធម្មតាទេអត់ដើរចូលទៀតហើយបាទដើរចូលបួងបួងកកបួងបួងកន្លែងនេះចង្គង់ចង្គង់ចង្គង់របស់ហាន់ពីរបាទចង្គង់របស់ហាន់ពីរអតិទេពអតិទេពដើរចូលមកកែងរបស់ហាន់ពីរ អាទិទេពដើរចូលចាក់ទុកមួយសិនហាន់ពីរដើរចូលហាន់ពីរដើរចូលហាន់ពីរដើរចូលជង្គង់របស់ហាន់ពីរជង្គង់របស់ហាន់ពីរជង្គង់របស់ហាន់ពីរអូយគឺដាក់ទៅលើពួតទឹកខោខាងក្តាប់ដៃវិញរបស់អាទិទេពហើយចាប់គ្រាជាប់អត់អីទេអត់អីទេសិតតែរឹងរឹងដូចគ្នាដើរចូលហាន់ពីរបោះជង្គង់ពីចងាយអាអាទិទេពអាទិទេពកែងកែងរបស់អាទិទេពអាទិទេពវាយកណ្ដាប់ដៃខាងឆ្វេងមួយសិនកណ្ដាប់ដៃខាងស្ដាំមួយរបស់អាទិទេពហាន់ពីរដើរចូលហាន់ពីរដើរចូលកែងបុកកន្លែងនេះរបស់អាទិទេពចាក់ទប់មួយទាំងមកកែងអត់អីកែងមួយទៀតរបស់អាទិទេពអាហាន់ពីរជាយាមទប់មួយសិនគាត់ជើងក្រោមបាទដើរចូលដើរចូលកែងកន្លែងនេះមួយសិនកែងចាប់ជើងជាប់កែងទៅវិញទៅមកបាក់ជង្គង់កន្លែងនេះអូយអឺបន្ទូកន្លែងនេះគឺឡើងស្រើតស្រើតតែម្ដងកែងអោបជាប់លោកគ្រូអញ្ញាករាជយាយហូមួយបាទបងប្អូនកុំភ្លេចបាទជួយ like ជួយ share ផងเพจហងមាសគុណខ្មែរនៅលើ Channel YouTube ចាប់កែងកន្លែងនេះលោកគ្រូអញ្ញាករាជចាប់អោបជាប់ណាមិនធម្មតាទេណាបងប្អូននៅសល់2គូទៀតណែបាត់ដៃវាយអបខាត់កន្លែងនេះលូកកណ្ដាប់ដៃសទៅវិញដែរអាយយបកកែងរបស់ទៅទៀតតែហាន់ពីរអត់អីហាន់ចូលកែងទៅវិញមកប៉ះមកជង្គង់ទៀតអូ ចប់ទឹកគូដណ្ដើមពានមាសទឹកទី4 បាទឥឡូវនេះគេចូលមកដល់ទឹកទី4បាទការប្រកួតបាច់ដងពានមាស Extreme Power Boom បាទរវាងហាន់ពីនិងអតិទេពដែលជាគូប្រកួតក្នុងត្រង់សឹកគ្នាដែរអាយយបោះជង្គង់កន្លែងនេះធ្ងន់ណាស់បាទគ្រាជាប់គ្រាជាប់កែងទៅវិញទៅមកដូចគ្នាម៉ាំងបែកទឹកខ្ចាយខ្ចាយដូចគ្នាកែងបុកកែងដូចគ្នាកែងដូចគ្នាកែងដូចគ្នាបុកចូលបោះជង្គង់មួយហក់មកចូលកន្លែងនេះមួយសិនកែងមួយទៀតកែងកែងកន្លែងនេះកែងកែងរបស់អតិទេពហាន់ពីតត់ជើងក្រោមមួយសិនកែងកែងទៅកែងមកកែងទៅកែងមកលេងទឹកភ្លៀងហើយលេងទឹកភ្លៀងហើយលេងទឹកភ្លៀងហើយតត់ជើងក្រោមអាយយអអត់បញ្ហាទេអតិទេពដើរចូលបាទព្យាយាមទប់មួយសិនបាទព្យាយាមវាយមួយសិនកែងរបស់ហាន់ពីកែងរបស់ហាន់ពីកែងជង្គង់កែងអតិទេពវាយយកវាយយកវាយក្រោមមួយសិនវាយក្រោមមួយរបស់អតិទេពកែងកន្លែងនេះកែងទម្លុះបាទទម្លុះឃុំអាតើអាយ៉ាអត់អីទេហាន់ពីនៅត្រាជោគកែងរបស់ហាន់ពីអាកែងរបស់ហាន់ពីអតិទេពដើរចូលអតិទេពកែងវិញហាន់ពីបោះជង្គង់មួយអើដើរចូលកែងកន្លែងនេះរៀបជាប់កែងទៅកែងមកដូចគ្នាកែងរបស់អតិទេពវាយអបខាត់មួយសិនអាបោះជង្គង់មួយទាស់កន្លែងនេះសិនលោកលឹកចំណាប់ដែលជាអញ្ញារំជាការប្រកួតគ្នាហើយហូមួយមកបងប្អូនអាយ៉ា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 ដើរចូលចូលដើរចូលទាស់ជើងកន្លែងនេះដួលអាយយអតិទេពដូចជាអតិទេពមានស្នាមតិចជង្គង់កន្លែងនេះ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 ជង្គង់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 បន្ថែមទៀតអតិទេពវាយមួយមកវិញអតិទេពវាយសោយមកដៃអោហាន់ពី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 វាយទៅលើធុងទឹកហាន់ពីវាយធុងទឹកហាន់ពីវាយធុងទឹកអើបោះជង្គង់នេះមួយទៀតបោះជង្គង់ហាន់អតិទេពវាយមកវិញអតិទេពវាយកែងអើអតិទេពអតិទេពវាយលើវាយក្រោមមួយសិនដើរចូលហាន់ពីជាយាមដើរចូលជាយាមដើរចូលជាយាមដើរចូលជង្គង់កន្លែងនេះកែងរបស់ហាន់ពីជង្គង់របស់ហាន់ពីជង្គង់កែងជង្គង់កែងរបស់ហាន់ពីកន្លែងនេះអតិទេពទៅបានអត់ទៅទៅហើយទៅហើយកន្លែងនេះទៅហើយកន្លែងនេះអតិទេពវាយសងវិញអតិទេពវាយកែងកន្លែងទឹកវាយសាយរបស់អតិទេពបោះមកជង្គង់ទៀតកន្លែងនេះអូមិនធម្មតាទេរឹងរឹងណាស់រឹងរឹងណាស់រឹងរឹងណាស់អូឥឡូវពាក់កស៊ូសិនរបូតកស៊ូការពារថ្មិញបាទអាពាក់កស៊ូសិនមកគូនេះខ្ញុំសូមអត្ថាអត្ថាធិប្បាយខ្ញុំសូមធ្វើជាអ្នកទេសនាបាទឥឡូវតបន្តទៀតបោះជង្គង់របស់ហាន់ពីកែងរបស់ហាន់ពីកែងរបស់ហាន់ពីកែងជកែងវាយលើវាយក្រោមអត្តទេពតងវិញបានពីរដៃអាអត្តទេពលុកកណ្ដាប់ដៃខាងស្ដាំទៅឲ្យកន្លែងនេះសើយបានមួយដៃរបស់អត្តទេពហូគូដណ្ដើមពីមាសទឹកទី5ជាទឹកផ្ដាច់ព្រ័បងប្អូនហូកម្លាំងចិត្តមួយមកទឹកចុងក្រោយហើយបាទណែដើរចូលបង្គោលក្រហមកីឡាករហាន់ពីបង្គោលខៀវកីឡាករពេជ្រអភិទេពការប្រកួតយកពានមាស Extreme Power Boom ទឹកប្រាក់5លានរៀលបាទដើរចូលរបស់ហាន់ពីដើរចូលហាន់ពីបព្យាមដើរចូលដើរចូលអអតិទេពអតិទេពចូលវាយសោយកន្លែងនេះមួយសិនអើដូរវាយវាយម្ដាយក្តាប់ដៃខាងឆ្វេងមួយរបស់អតិទេពញាក់ទៅញាក់មកហាន់ពីដើរចូលវាយើងវាយទៅលើធុងទឹកដូចនេះអាយយអាយ៉ាបាទលូកទៅលូកមកក្តាប់ដៃទៅវិញទៅមកអ្នកកំពុងធំប៉ះអ្នកបាត់ដបងគូនេះហ៎អតិទេពអ្នកកំពុងធំបានពីអ្នកបាត់ដបងបាទព្យាយាមគ្រាជាប់អូយផ្ទះផ្ទះដោយជង្គង់របស់ហាន់ពីអើលោកគ្រូអញ្ញាកដាឡាស្ដាប់ណាស្ដាប់លោកគ្រូបាទអ្នកដែលមានអត្តភាពខ្លាំងគឺលោកគ្រូអញ្ញាកដាលនេះហើយបាទព្យាយាមដើរចូលអត្តទេពព្យាយាមក្រាបដៃដូចគ្នាអត្តទេពវាយទៅលើធុងទឹកបានមកដៃអីយ៉ាតងកន្លែងនេះបោះជង្គង់មកវិញគ្រាចាប់កែងរបស់ហាន់ពីចាប់ផ្ទាស់កន្លែងនេះជាប់ចាប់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 ជាប់អើយអូយបាទកីឡាករណាឈ្នះនៅក្នុងការប្រកួតនេះជីបងបាទខ្មែរបូវរជីឧបត្ថម្ភទឹកប្រាក់3លានរៀលសម្រាប់អ្នកឈ្នះហើយអ្នកដែលគាត់មិនអាចឈ្នះនោះគឺបាន2លានរៀលណាក្តាប់ដៃចូលទៅចូលមកអត់អីដើរចូលកន្លែងនេះទៀតមកជើងអូយកន្លែងនេះលេងកាប់ចាំមកដៃមកកែងតាមទៀតអើអាយ៉ាអាយ៉ាអាយ៉ាកន្លែងនេះមិនទេអតិទេពបាទអតិទេពអតិទេពអតិទេពជាងទៅវាយហើយបានដែររបស់ទៅកែងរបស់ហាន់ពីហោកែងទៅវិញទៅមកដូចគ្នាអាព្យាយាមអោបយកជើងផ្ទាស់កន្លែងនេះសិនបាទអតិទេពគាត់ចង់បញ្ចប់ពាក្យថាស្គាល់ហាន់ពីអត់អើបាទឥឡូវ ដើរចូលបន្តទៅទៀតបាទនេះដាក់ដៃកែងជាមួយមកជាមួយបាច់ជើងបន្ថែមទៀតអាយ៉ាអាយ៉ាការតាំងគុំដល់ភ្លេងកន្លែងនេះបោះជង្គង់មួយទៀតអតិទេពវៃបានម្ដាយអតិទេពវៃកន្លែងនេះមួយទៀតអតិទេពវៃកែងមួយទៀតអើអូយកែងកន្លែងនេះសងវិញរបស់ហាងពីរអាកែងទៅកែងមកបាទសល់42នាទីទៀតបាទទឹកទី5នឹងបញ្ចប់ហើយបាទនៅសល់2គូទៀតណាពុកម៉ែបងប្អូនហើយកុំភ្លេចបាទជួយ like និងជួយ share បាទភ្លេងហងមាសគុណខ្មែរនៅលើ Channel YouTube បាទនេះទៅហើយទៅហើយកន្លែងនេះកែងម្ដាយរបស់អតិទេពអតិទេពអោបគ្រាជាប់កន្លែងនេះអាជង្គង់ជង្គង់កាច់កន្លែងនេះដួលអត់អីទេអត់អីទេអត់អីទេអតិទេពគឺជាកម្ពូលកីឡាករបាទធាក់មកជើងកន្លែងនេះជុំប្រទូការពារថ្មិញឥឡូវអត់ថ្មីអត់ថ្មីឥឡូវលាងមកស្អាតលាងឲ្យស្អាតលាងឲ្យស្អាតលាងឲ្យស្អាតអ បន្តការប្រកួត លាងឥឡូវបន្ត 97សម្រាប់ឈ្នះដោយឯកច្ឆន្ទអបអរសាទរម្ចាស់ពានពេជ្ជគៀតលាក់មកហានពី ខ្ញុំបានមានកិត្តិយសសូមការលាក្រុមជើងអាដាមប្រធានសហព័ន្ធកីឡាប្រដាល់គុណខ្មែរអាដាមខៅឆាយ